ខ្ញុំចាំទីព្រោះអ្នកខ្ញុំអត់ភ្លេចទេខ្ញុំមិនដែលភ្លេចទេមនុស្សសំខាន់ក្នុងចិត្តមនុស្សខ្ញុំធ្លាប់ស្រឡាញ់មនុស្សធ្លាប់ចូលក្នុងជីវិតមនុស្សដែលធ្លាប់ក្បត់ចិត្តមនុស្សគ្មានអណត្តជាអ្នកមនុស្សអ្នកបោះបង់ជាខ្ញុំមនុស្សសង្កត់ឈួតជាខ្ញុំតែអ្នកកុំច្រឡំខ្ញុំលែងឈួតពីថាមនុស្សដែលឈឺចាប់ជាខ្ញុំមនុស្សតែងតែយំជាខ្ញុំពេលនេះកុំបង្ខំព្រោះខ្ញុំយំឆ្អែតហើយបនញ៉ាំបានហើយបានហើយខ្ញុំយកបនញ៉ាំបានហើយខ្ញុំបនញ៉ាំបានហើយបានហើយកុំឲ្យខ្ញុំយំបន្តពេលនេះខ្ញុំចង់នៅម្នាក់ឯងចង់ធ្វើរឿងដែលល្អល្អរឿងញ៉ាំក៏ខ្ញុំមិនភ្លេចតែចិត្តខ្ញុំមិនអាចបន្តខ្ញុំចាំទីព្រោះអ្នកខ្ញុំអត់ភ្លេចទេខ្ញុំមិនដែលភ្លេចទេមនុស្សសំខាន់ក្នុងចិត្តមនុស្សខ្ញុំធ្លាប់ស្រឡាញ់មនុស្សធ្លាប់ចូលក្នុងជីវិតមនុស្សដែលធ្លាប់ក្បត់ចិត្តមនុស្សគ្មានអណត្តជាអ្នកមនុស្សអ្នកបោះបង់ជាខ្ញុំមនុស្សសង្កត់ឈួតជាខ្ញុំតែអ្នកកុំច្រឡំខ្ញុំលែងឈួតពីថាមនុស្សដែលឈឺចាប់ជាខ្ញុំមនុស្សតែងតែយំជាខ្ញុំពេលនេះកុំបង្ខំព្រោះខ្ញុំយំឆ្អែតហើយយំប៉ុណ្ណឹងបានហើយបានហើយខ្ញុំយំប៉ុណ្ណឹងខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ page រស្មីហងមាសរួចកំណត់ notification ដូចខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ following រួចចុចបើក get notification ហើយចូលទៅ edit notification setting រួចចុចយក post event និង all like post សម្រាប់ computer សូមចុចលើ following រួចចុចយក all on ជាការស្រេច